ឲ្យលុយ80,000គាត់អ្នកលក់តែម៉ាញ់ទៅបោកបាទតែ5ជាអត់ឲ្យលុយគាត់និយាយសិនតែសិនឲ្យគាត់និយាយបានបាច់ទៅបាច់គាត់បាទគាត់ទៅគាត់ទៅបានហ្នឹងអត់ទៅតាមបានទៅតាមអ្នកដេញហ្នឹងមិនគាត់អ្នកដេញហ្នឹងអ្នកណាអ្នកដេញហ្នឹងចាចាចាអ្នកដេញចាចាទៅមុខរៀនទេបាយទៅចាំនេះយកចាំឲ្យបងឯងໃຫយគាត់ដបងໃຫយម៉េចឯងម៉េចលោកឲ្យໃຫយខ្ញុំប្រាប់បងឯងណាពូគាត់ប្រាប់បងឯងហាក់អស់ហើយអញ្ចឹងខ្ញុំប្រាប់បងឯងម្ដងណាអូខេគាត់ចូលមកទិញខ្ញុំចង់មកគាត់ចូលមកតែគ្នាគាត់ពីរអ្នកនេះទេចាពីរអ្នកហ្នឹងគាត់ក៏សួរខ្ញុំទៅរៀន1គីឡូម៉ាខ្ញុំថា20,000គាត់ថា16,000បាយស្ដាប់គាត់ទៅពួតអ្នកទិញនិយាយទៅគាត់សបឹងអស់បាយហិតខ្លួនស្រាក់ដល់ហើយអញ្ចឹងអូខេខ្ញុំចាក់ទៅសបឹងខ្លាំងឥឡូវឲ្យនិយាយចឹងគាត់សបឹងខ្លាំងណាគាត់សួរខ្ញុំ1គីឡូម៉ាខ្ញុំថា1គីឡូ20,000ថាសួរនេះវិញថាជាជាតិថាថាសួរអ៊ីគុំជីយ៉ាងណាកាយថាយរហូតនេះណាខ្ញុំគាត់ថាហ្នឹងខ្ញុំចិត្តចាំតិចតិចបងចាតំសួរនេះស៊ឺគេយ៉ាងជឿទៅថាស៊ឺនេះឡើងទៅយ៉ាងជឿជាតិជឿអ៊ីគុំជីយ៉ាងណាជឿទៅទេទួយចាខ្ញុំខ្ញុំនិយាយថាហ្នឹងអូខេអញ្ចឹងខ្ញុំខ្លឹងហើយក៏ដូចជា6គីឡូជាងណាបងណា72ដល់10សួរថាជាឆ្ងាញ់អត់ណាហើយខ្ញុំបើស្ដាប់ខ្ញុំណាខ្ញុំគាត់ថាឆ្ងាញ់បាត់ឆ្ងាញ់ខ្ញុំមិនអោយយើទេឥឡូវបាត់ប៉ុណ្ណឹងបានទៅបាត់ប្រេតតទៅបាទអត់ជួយណាស់យូរលៀងជួយគុំជីងតយូរគុំជីងតមានស្រើវ៉ាននិយាយថាប៉ាវ៉ានទៅដែរជួយជួយវ៉ាននិយាយលើជួយវ៉ានជួយវ៉ានតាស់យូរលៀងជួយស្រើវ៉ានតទេដល់ហើយ朋友說九萬問他可不可以這樣問的然後他說不行我們可以再借但是他不能動手打我們懂嗎他說不行我們可以借但是他不能動手打我們แล้วก็ยิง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 เอาไว้គាត់ថាគាត់ឲ្យ90,000ពួកបាក់គាត់ថា90,000ថាថារួចហើយថាអ្នកលក់ថាអត់បានបាក់អត់បានទៅគាត់ក៏ថាថាអ្នកលក់និយាយគាត់មុនតែថានេះមិនដល់ពេលទៅហើយទៅដល់ទៅពេលទៅត្រេនហ្នឹងគិតលុយទៅអស់ចិត្ត20,000អូខេគាត់លក់ឲ្យឆ្ងាញ់អូខេគ្នាគាត់នោះគាត់ឲ្យខ្ញុំ70,000គាត់ឲ្យ60,000គាត់ថាឲ្យ60,000ប៉ុណ្ណឹងខ្ញុំអត់ដឹងទេ60,000ស្ដាប់ខ្ញុំសិនបងស្ដាប់ខ្ញុំសិនបងឲ្យស្ដាប់ខ្ញុំសិននេះក៏ច្រើនអូយយោសិនស្ដាប់ខ្ញុំសិនព្រោះខ្ញុំនិយាយអត់ទាន់ដល់គាត់ថាឲ្យ60,000ទេព្រោះវារឿងវាចិត្តដល់60,000ហ្នឹងហើយមែនទេប្រាសិនប្រាសិនបងប្រាសិនប្រាសិនបងចាំមួយដល់មួយណាបងដល់ពេលហើយទៅ90,000អូយស្ដាប់សិនបងស្ដាប់សិននិយាយវាមានសំណោះថាឲ្យ9ពីដើមទីសិនក៏ថាពីដើមទីសិនបងហ្នឹងហើយស្ដាប់ខ្ញុំបានមែនអត់ឲ្យខ្ញុំ70,000អូខេខ្ញុំថាអត់បានទេណាបងស្ដាប់សិនណាតារៀនចិត្ត2ដល់10ហូនគាត់ឲ្យខ្ញុំ70,000គាត់ថាយកមិនយកដល់ពេលហើយគ្នាគាត់ថាចេះគ្នាគាត់ពីអ្នកអូខេអូខេអូខេគាត់ប្រាប់លុយ100,000ហើយទៀតថែម20,000ទៀតទាំងអស់វា9ហ្នឹងហើយបានដល់90,000គាត់សួរយើមិនយើហ្នឹងត្រូវទីនៅតែអត់ឲ្យលុយគ្រូបាទខ្ញុំយល់ហើយគាត់ឈឺបានហើយឡាមើលមើលមើលឈឺឈឺបានហើយឡាហូរឡៃជែកជែកដល់លាំងវ៉ាន់ទៅទៅហើយគាត់យកទៅរៀនយើងអូបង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 ទៅមែនតើមកវិញមកណាណាជួងគេថាគាត់សួរនេះសិន同一车就给了7万，后来他错了，你再借到2万。我们一开始说的就是8万，我们一开始说的就是8万，因为他卖给我们是多少？6年，他卖给我们最开始是。你先听我说，最开始他们要我们是19000。
后来然后他说了16000。两万，他了不起 ，OK 了，两万了，变成其实不是19000，是两万。知道他后来跟我们说的是16000，因为我们跟他讲价，后来他同意是16000，我们说8万，直接给了他8万。后来他不同意，后来我们又加了10000，加了10000之后，他就直接。然后他把我们那个榴莲拿过去，放在那个案台上面，我们去拿榴莲，他不给，不给之后，然后因为我们把钱已经给他了，对不对？已经都说好价格了，钱不够，对，他就说钱不够，然后我们刚开始跟他说的是8万，已经 OK 了，后来我们又加了10000给他，9万，我们给了9万之后，按道理来说，他说的是8万，我们给了他9万。现在我们清楚，第一次你来过，借钱多少钱？是不是说2万？他是不是说2万？你先停下来，他两个进来先的，你后，是不是你讲了2万？借钱是不是？一公斤是不是2万？对不对？对不对？他能用眼光，是不是一公斤2万？你进进的问题借钱的时候。对不对？最开始的时候，是他两，他说的是你是后来进来，对，我先问他是不是你讲了借钱2万，为了借钱是不对，还是为了2万？一公斤12万，慢慢来。啊，你说后来你进来了，你说对，我们进来了之后，他后来跟我们讲价，讲到了18000，后来又讲到了16000，后来我们按照16000的价格，我们给了他8万。8万他不同意，后来我们又加了10000，但是以后加了10000，我们给了9万。以后你谈了借钱，一开榴莲了，他就说那个2万借钱的，但是你再谈了就不行了。但是他这个就不对了，蛮简单，我们就是说谈的是16000，对不对？按照你们的价格来说的话，16000，好，我们给了，给了我们又多加了10000。对，他最开始是给的是2万，后来他又是不是说了又加到10000？我们是不是给了？大怎么说？张哥，帮张哥，帮你帮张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 帮是还是要告他。我蛮简单，如果说我们要告他的话，他肯定是占吃亏的。我们已经找过律师，我们已经问了相关程序。好，你说告他，我们呢？现在已经警察局那边告。如果说我们去摆平，那他怎么说？我们如果说摆平，他怎么说？现在他不买赢了，那就是解决问题，他就说解决问题了啊，行。那我们把钱已经给他了，那个榴莲会不会给我们？好了，那个来哈呀，那个来个做账单来。Nó cái này dễ, nó cái này dễ.
គាត់ថាគាត់និយាយគាត់ថានឹងគាត់និយាយខ្លួនគាត់ឯងខ្លួនគាត់នឹងគាត់និយាយគាត់ថាខ្លួនគាត់ឯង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 គាត់ថាខ្ញុំបាយគាត់ជាបរិវត្តទីថតជួយខ្ញុំគ្រប់គ្នាខ្ញុំគាត់មួយនាក់តែខ្ញុំគ្រប់បាយគាត់មួយនាក់លាក់គាត់មិនបិលរបួសគាត់នឹងគាត់ប្រហែលខ្ញុំដួខ្ញុំដួខ្ញុំទៀងខ្ញុំទៀងវាកាន់លើផងពីរនាក់បាញ់មិនឆ្នាបងឯងខ្ញុំមិនជឿអានេះនិយាយថារៀងថាបាយវិញខាងមានអត់ខាងបាយខ្លួនបាយពីមុនអូហើយក៏បាយអូខ្ញុំបាយខ្ញុំបាយจ้าบักมนุษย์ออกไปบ่น1 4 1 4 4 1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  4
តែឡើយវាយមើលវីដេអូគេថតហើយនេះមួយមកតែបើមានទិញ4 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 4ជាក់ស្ដែងមែនទទួលស្គាល់វាមានទេបងដោយប៉ុន្តែចំពោះករណីនេះបងបើឃើញគាត់កំពុងស្ថិតក្នុងស្ថានភាពសង្វឹងបងប្រុសនេះសង្វឹងសង្វឹងខ្លាំងមែនតើណាហើយហក់មកវាយគាត់ណាបាទប្រិមិត្តហក់មកវាយគាត់នេះហើយគាត់កំពុងលើប្រុសវាយបើសាច់ដុំគាត់នេះប៉ុណ្ណានេះហើយទៅវាយលើគាត់ជាស្រីនេះវាយគិតមើលនេះ4-1ហ៎បងហើយប្រសិនបើពជាពរដ្ឋទៅតាមផ្លូវបើគាត់មិនបានជួយមិនដឹងយ៉ាងណាទ្រោមរបស់គាត់យ៉ាងម៉េចទៅនេះហ្នឹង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 ហ្ន
ពួកគ្នាគ្នាពួកគាត់វាយមែនណែបើរិមិតឡើយឃើញជាក់ស្ដែងអញ្ចឹងមើលមើលមៀតពួកគាត់នេះមៀតពួកគាត់នេះមកដៃដាច់ផ្ការិមិតលើសាច់ជើងហោះជើងត្រៃហើយហ្នឹងមើលមើលមៀតមើលរៀងគាត់ហ្នឹងដឹងទេបាទហោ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 អ្នកមកក្នុងអ្នកមកក្នុងទឹកដីរបស់ខ្ញុំអ្នកគោរពឲ្យតម្លៃប្រជាជនរបស់ខ្ញុំពួកខ្ញុំគោរពនឹងឲ្យតម្លៃអ្នកដូចគ្នាបាទមិនមែនអ្នកឯងមកទឹកដីខ្ញុំហើយអ្នកឯងមិនគោរពប្រជាជនរបស់ខ្ញុំអ្នកឯងមិនឲ្យតម្លៃប្រជាជនរបស់ខ្ញុំអ្នកឯងមកប្រោពើហ ংস ាទៅលើប្រជាជនរបស់ខ្ញុំបានដោយសេរីនោះទេបាទបាទហ្នឹងហើយបងប្រុសហ្នឹងអរគុណច្រើនបងប្រុសនីតិបងហ្នឹងហើយបងវាមានដែរបងយើងមិនអាចនេះទេវាមានដែរកន្លងកន្លងមកយើងធ្លាប់ឃើញមានផុសតាម Facebook ដូចជា Social Media ផ្សេងផ្សេងទៀតដូចជា TikTok អីចឹងបាទពួកអ្នកលក់ខ្លះគាត់ខលខូចមកចំនួនបងមកចៃបងចុះសម្រាប់សម្រួលគ្នាបងណាបងបានដល់ផុសទៅខាងលុយហើយឆ្នាំបងវិញឆ្ងាយណាស់សុំបន្តិចសុំតែទៅយើងហើយណាបងអូខេបងបងហើយអស់ណាបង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 ហើយអស់ណាគេថាម៉េចគេថាម៉េចគេថាម៉េចចឹងគាត់ជួយសម្រួលខ្ញុំគាត់ថាខំចឹងគាត់សុខចិត្តខំចឹងគាត់សុខចិត្តអរគុណតាបងបងបាទឆែកមើលសិនណាបងឆែកមើលសិនណាចូលមកអត់មើលហ្នឹងទៅបាញ់ដល់គេសងមែនគេសងមែនបាញ់ប្រាប់ឲ្យត្រង់មកគាត់ថាបាញ់ជួយសងជំងឺចិត្តទាំងឆ្នាំ150បងអូ150អូខេបាទឥឡូវបងឆែកមើលបង150បញ្ចប់រឿងណាបងណាបាទហ្នឹងហើយបងឆែកមើលឲ្យច្បាស់សិនអូខេបងឃើញហើយបងឃើញណាបងណាអូខេនេះបាទ150ចឹងបាទប្រិមត្តជនឥឡូវបាទនឹងហើយអរគុណច្រើនលោកគ្នាបងអរគុណច្រើនបាទខ្មែរជួយខ្មែរមិនមែនឲ្យពួកគាត់មកនៅទឹកដីរបស់យើងហើយគាត់ធ្វើអីតាមតែអំពើចិត្តរបស់គាត់នោះទេបាទប្រសិនបើគាត់ខុសគឺខុសបើត្រូវគឺត្រូវបាទយកមានកាន់ជើងខាងណាទេបាទប្រិមត្តអ្នកមកលេងនៅក្នុងប្រទេសកម្ពុជារបស់ខ្ញុំអ្នកឲ្យតម្លៃប្រជាជនរបស់ខ្ញុំពួកខ្ញុំឲ្យតម្លៃតអ្នកវិញពួកខ្ញុំស្រឡាញ់អ្នកឲ្យតម្លៃអ្នកដូចគ្នាប៉ុន្តែអ្នកមិនត្រូវមើងងាយមើលស្រាលទៅលើប្រជាជនរបស់ខ្ញុំបានទេបាទបាទចំពោះករណីមួយដែរប្រិមិត្តយកខ្ញុំមកសូមបញ្ជាក់ជូនម្ដងទៀតបាទគឺពួកគាត់បានសម្របសម្រួលគ្នាដោយភាគីខាងជនជាតិចិន4នាក់នេះបានមានបងប្រុសម្នាក់ដែលជាអ្នកបកប្រែបាទគាត់ក៏ជាអ្នកបកប្រែមកគឺគាត់បានឃើញវីដេអូមុនដំបូងគឺអត់សុខចិត្តទេបាទប្រិមិត្តគឺគាត់មិនសុខចិត្តទេបន្ទាប់ពីបានឃើញវីដេអូព្រួតគ្នាវាយទៅលើបងស្រីម្នាក់ហ្នឹងហើយក៏គាត់ព្រមទទួលខុសហើយក៏ព្រមមកជួយសងជំងឺចិត្តចំនួន150ដុល្លារដើម្បីឲ្យបងស្រីទៅទិញថ្នាំបាទទៅទិញថ្នាំដើម្បីព្យាបាលក៏ដូចជាមើលជំងឺរបស់គាត់ប្រសាតែ4ព្រួតមួយបាទប្រិមិត្តយើងសាកសម័យមើលមានពួកគាត់ខំធំណាមិនទូចទេហើយ4មកវាយមួយនេះបាទ
បាទប្រិមត្តជនអរគុណច្រើនបងមេងលឹមហួរបាទលុយជាធំមកអត់ដឹងថាបងខមមិនក្នុងន័យបែបម៉េចទេប៉ុន្តែបងអូនសូមបកស្រាយជូនបងបន្តិចបាទក្នុងករណីនេះបើវងខ្យល់អត់ទេបាទដោយសារតែបងស្រីគាត់អត់ចង់ឲ្យវើឆ្ងាយបាទព្រោះនៅក្នុងចំណោម4នាក់ហ្នឹងវាមានអ្នកល្អវាមានអ្នកនិយាយស្រួលមួយគាត់វាមានអ្នកនិយាយមិនស្រួលមួយគាត់បាទចំពោះអ្នកនិយាយស្រួលមួយគាត់គឺ2នាក់ហើយ2នាក់ទៀតដែលស្រវឹងខ្លាំងគឺអត់និយាយស្រួលទេគឺមកដល់ហុចដោយគាត់ហើយគឺវាយគាត់យើម្ដងគឺវាយគាត់យើហ្មងដោយចំនួនជាលុយគឺ120,000បាទហើយឲ្យគាត់17,000បន្ទាប់មកហុច20,000ទៀតឲ្យគាត់សម្លុតដល់គាត់យើហើយអញ្ចឹងគាត់មិនព្រមហ្មងហើយដល់ពេលអញ្ចឹងគាត់ក៏អត់ចង់វើឆ្ងាយដូចគ្នាបាទដោយសារតែគាត់ឲ្យតម្លៃទៅលើជនបរទេសដែលមកលេងមកទស្សនាទោះសណ្ឋកិច្ចក៏ដូចជាមកប្រកបអាជីវកម្មអ្វីក៏ដោយនៅស្រុកខ្មែរ business អ្វីក៏ដោយនៅស្រុកខ្មែរគឺគាត់ឲ្យតម្លៃក៏គាត់បាននិយាយប្រាប់ថាគាត់អត់ចង់វើឆ្ងាយទេបាទប៉ុន្តែសូមមកផ្ដល់ជាសំណងអ្វីមួយដើម្បីឲ្យសំគូទៅលើគាត់បាទមិនមែន4មកព្រួតវាយមួយហើយវាយហើយឲ្យលុយតម្លៃធម្មតាហើយទៅវិញបាត់ចានឹងដូចមើងងាយគាត់ពេកបាទបាទឥឡូវយើងឃើញឥឡូវចប់ហើយបាទប្រិមត្តជនករណីខឹងសារវាងជនជាតិចិនទៅលើបងស្រីដែលជាអ្នកលក់ត្រេនឥឡូវក៏ត្រូវបានចប់បាត់ទៅហើយបាទហើយខ្ញុំបាទក៏សូមមកបញ្ចប់